សាមយុទ្ធនៅរូបខ្ញុំពុំដែលលះចិត្តសពថ្ងៃរីកិនពង្រឹងរឹកទីសាមយុទ្ធនៅរូបខ្ញុំពុំដែលលះចិត្តសពថ្ងៃរីកិនពង្រឹងរឹកទីបំណងស្វែងរកកំណប់បារមីពង្រឹងរឹកទីជាស្ដេចអាទិទេពនៅលើព្រឹកព្រៃដែនដីនៃរេងជូរីនេះមានទ្រព្យសម្បត្តិដែលមានមហិទ្ធិឫទ្ធិច្រើនណាស់តែយើងមិនដឹងបង្កប់ទុកនៅទីណាឡើយ3-4ថ្ងៃទៅហើយដែលយើងប្រាឲ្យពួកព្រៃបិសាចទៅស៊ើបការមើលចុះហេតុអ្វីស្មើនេះហើយមិនទាន់ឃើញអ្នកណាមួយត្រឡប់មកសោះរំបាត់លោកម្ចាស់រំបាត់លោកម្ចាស់ចប់សិនចប់សិនពួកព្រៃបិសាចទាំងអស់គ្នាអូអូអបិសាចឯងត្រឡប់មកហើយឬប្រមាថលោកម្ចាស់ចុះដំណើរស៊ើបការឯងបានក្តាប់ពីសភាពការអ្វីខ្លះទៅហេប្រមាថលោកម្ចាស់ពួកបិសាចខ្ញុំបានដើររករៀនស្ទើរគ្រប់ទីតំបន់ត្រូវនឹងស្រុកគ្រារៀងធ្វើឲ្យស្ទះដំណើរយ៉ាងខ្លាំងតែសូមលោកម្ចាស់កុំរំអោយសោះគង់តែមានសេចក្តីសង្ឃឹមទេបាទអូគង់តែមានសង្ឃឹមឯងចង់ថាម៉េចទៅអ្ហបិសាចប្រមាថលោកម្ចាស់បើតាពួកបិសាចដើរសឹកកែបាននឹងច្បាស់ថានៅលើទឹកដីនៃរាជរាមមានចង្គៀងទឹកមួយដែលមានមហិទ្ធិឫទ្ធិបាទមានចង្គៀងទឹកតែចង្គៀងទឹកនោះបានបាត់រស័តរ៉ប្រយដំណោះឥឡូវមិនដឹងស្ថិតនៅទីកន្លែងណាទេបាទអូអូបានសេចក្តីថានៅលើព្រឹកព្រៃដែនដីនៃរាជរាមនេះមានចង្គៀងទឹកមួយដែលត្រូវបាត់បង់តាំងពីយូរលង់មកប្រសើរណាស់ហបិសាច់ឯងពិតជាបានកាមែនសូមអរគុណលោកម្ចាស់បាញ់ជឹងយើងនឹងប្រើកញ្ចក់ទឹកសេបវីតាមីនរកមើលតើចង្គៀងទឹកនោះវាស្ថិតនៅទីណាកញ្ចក់ទឹកលោកបញ្ចាំងភ្លៀងលោកបញ្ចាំងភ្លៀងជំគៀងទឹកជំគៀងទឹកពិតប្រកបហើយពួកព្រៃបីសាយទាំងអស់គ្នាយើងដឹងច្បាស់ថាជំគៀងទឹកនោះវាស្ថិតនៅទីណាហើយជំគៀងទឹកគឺជារបស់យើងគឺជារបស់យើងជ្រោះជ្រៅសែនឆ្ងាយពុំរអសាយចិត្តលុតដំមោះមុតចិត្តគ្រូអាចារ្យស្មឹងស្មាតសមាធិយល់គ្រប់សច្ចការកំបាំងអត់អាព្រឹកព្រៃប្រតនមានដើមកំណើតប្រពុបមន្ត្រីចេញចាក់វាំងជ័យសពល្បិចកិច្ចកលចូលព្រៃសាងនោះបួងសាងកុសលយកព្រៃជ្រុងជ្រៅ
ជាគេហៅព្រះអាចារ្យបាទអរល្អហើយកូនសិស្សទាំងអស់គ្នាថ្ងៃនេះគឺជាថ្ងៃជួបជុំគ្នាហើយតើមានសិស្សណាម្នាក់ខកខានមិនបានចូលមករួមទេចៅសិស្សអើប្របាទព្រះគ្រូសិស្សទាំងអស់គ្នាបានមកជុំគ្នាអស់ហើយសូមសម្ដេចព្រះគ្រូសពប្រុសមុខវិជ្ជាដល់សិស្សគ្រប់គ្រប់រូបទៀតចុះសម្ដេចព្រះគ្រូបើអញ្ចឹងប្រញាប់បញ្ចេញក្បាច់ឲ្យគ្រូពិនិត្យមកមើលប្របាទព្រះគ្រូបញ្ចេញក្បាច់ភ្លាមចោលសិតប្រសើរណាស់ប្រសើរណាស់ក្រនតែមួយរយៈពេលខ្លីតែប៉ុណ្ណោះសិស្សទាំងអស់គ្នាក៏បានចេះចាំយ៉ាងស្ទាត់ក្បាច់ទាំងប៉ុន្មានដែលគ្រូបានបង្ហាត់អោយជាពិសេសគឺចៅសិទ្ធិនោះឯងណាសិស្សសូមថ្លែងអំណរព្រះគុណសម្ដេចព្រះគ្រូអាយ៉ាជម្រាបព្រះគ្រូហើយចំណាក់ម៉ែខ្ញុំព្រះគ្រូអោយតម្លាយយ៉ាងណាដែរទឹកបាទណាក់ម៉ែចង់អោយគ្រូឲ្យតម្លាយពីសមត្ថភាពរបស់ណាក់ម៉ែឯងឬបាទណែក្បាច់គុណក៏ដូចគេដូចឯងចឹងដែរតែមាននៅអាក្បាច់ខ្លះត្រូវតែខិតខំដោះខាត់បន្តទៀតណាអាយយ៉ាហើយចង់នៅស្នៀតណាទៀតដែលណាក់ម៉ែខ្ញុំមិនតន់ដោះខាត់ព្រះគ្រូអណែពលបែស្នៀតតោអាស្នៀតក្រាបស្នៀតចាប់ស្នៀតផ្លោកណាក់ម៉ៃខ្ញុំចេះស្ទាត់ស្ទើរអស់ទៅហើយហើយចិននៅស្នៀតណាទៀតដែលណាក់ម៉ៃខ្ញុំមិនតន់ដកកាត់ព្រះគ្រូអូគឺនៅអាស្នៀតខលខូចនោះអីអូពិតប្រាកដណាព្រះគ្រូអមែងមិញនេះពេលដែលពួកកូនសើកំពុងតែមុជទឹកបលែងគ្នាលេងពេលនោះបងម៉ែប្រតិកេក៏ខំមកស្លាប់លុយមើលពុកសឹកមុតទឹកដែរព្រះគ្រូថាមិនចាប់ចិត្តទេបងម៉ែខលខូចចិត្តដូចស្វាព្រៃអាយ៉ាហ៊ានលួចមើលស្រីបន្លែងកងគីលួចមើលតិចមិនបានធ្វើផ្នែកលីងឡងពពោះមាត់ធាអាយ៉ាស្រីមិនកងគីមានអ្វីប្រសើរអើយបានហើយបានហើយសិស្សទាំងអស់គ្នាបាទប្រាក់គ្រូថ្ងៃនេះគឺជាថ្ងៃជួបជុំគ្នាហើយគ្រូគិតថាសុំលាកូនសិស្សទាំងអស់គ្នានេះចេញទៅប្រតិបត្តិធម៌នៅតំបន់ឆ្ងាយណាជីសម្ដេចព្រះគ្រូសម្ដេចព្រះគ្រូគិតធ្វើដំណើរទៅប្រតិបត្តិធម៌នៅតំបន់ណាអញ្ចឹងសម្ដេចព្រះគ្រូគឺទៅប្រតិបត្តិធម៌នៅព្រៃហេមពៀនហើយមិនដឹងតែថ្ងៃណាគ្រូនឹងត្រឡប់មកវិញទេបបពិតព្រះគ្រូហេតុអីព្រះគ្រូធ្វើដំណើរទៅឆ្ងាយម្លេះព្រះគ្រូទៅចូលកូនសិស្សកូនសេះកូនប៉ប៉ែឲ្យនៅទីនេះកំព្រារងាឬមែនតែនាងចិត្តនាងឆាយពិតប្រាកដណាស់ព្រះគ្រូព្រះគ្រូធ្វើដំណើរទៅហើយ
តើមានអ្នកណាហត់ពាត់កូនសិស្សតទៅទៀតសម្ដេចព្រះគ្រូអសិស្សទាំងអស់គ្នាដោយគ្រូយល់ឃើញថាតម្រេះវិជាទាំងប៉ុន្មានគ្រូបានបង្ហាត់បង្រៀនអយឃើញថាចេះចាំលមុំក្រនបែណាស់ទៅហើយបានជាគ្រូសម្រេចចិត្តថាគ្រូចេញទៅប្រតិបត្តិធម៌នៅស្រុកឆ្ងាយណាទៅចូលពួកសិស្សធ្វើអ្វីសម្ដេចព្រះគ្រូអើចៅសិតគ្រូយល់ពីទឹកចិត្តរបស់ចៅសិតហើយក៏ដូចជាកូនសិស្សទាំងអស់គ្នាដែរតែនេះគឺជាកតបកិច្ចរបស់គ្រូត្រូវតែចេញដំណើរណាមើលចៅសិតតើប្របាទព្រះគ្រូព្រមទាំងសិស្សទាំងអស់គ្នាប្របាទព្រះគ្រូតម្រេះវិជាទាំងប៉ុន្មានគ្រូបានប្រោះព្រំអ້ອຍនោះជុលសិស្សទាំងអស់គ្នាយកទៅការពារទឹកដីព្រៃភ្នំក្រថ្មដែលជាសម្បត្តិមហាសាលរបស់ដូនតាយើងតាំងពីបុរាណកាលណាសិស្សសូមចងចាំបណ្ដាំរបស់ព្រះគ្រូហើយមើលចៅសិតប្របាទព្រះគ្រូពេលដែលគ្រូមិននៅសិស្សមើលការខុសត្រូវជំនួសគ្រូសិនចុះគ្រូលាសិនហើយប្របាទព្រះគ្រូសូមព្រះគ្រូធ្វើដំណើរទៅឲ្យបានសេចក្តីសុខចិត្ត
អពុទ្ធអរហង្សព្រះគ្រូធ្វើដំណើរទៅហើយគ្មានអ្នកណាស្ដីបន្ទោសឲ្យអ្នកម៉ាច់ខ្ញុំទៀតទេអណ្ណេះមើលនាងចិត្តនាងឆាយនាងឯងទាំងពីរនេះពីថ្ងៃនេះតទៅជប់ប្រមានខ្ញុំទៀតទៅគ្មានអ្នកណាជួយដោះស្រាយឲ្យអ្នកនេះទេសាមយុទ្ធយើងក្រនតែគួយខ្យោភ្យុះមួយសន្ទុះពួកក្មេងខ្មាំងក៏រសាត់បាត់អស់រលីងតែនៅអាចារ្យមាណពមួយវាហាក់ដូចជាមានកម្លាំងកំហែងខ្លាំងពូកែមែនវាមិនត្រូវខ្យល់ផាត់ទៅឡើយបើអញ្ចឹងយើងនឹងប្រែក្រឡាខ្លួនធ្វើជាអ្នកដំណើរដើម្បីសាក់លបងទឹកចិត្តវាសិនហើយអូព្រៃភ្នំដែលមានដុំថ្មពពែពពួននៅពីមុខនោះគឺជាកន្លែងលាក់ទុកនៅចង្កៀងទឹកដែលកញ្ចក់ទឹកបានបង្ហាញប្រាប់យើងនោះទេអីអូតែយើងមិនប្រថុយចោះទៅភ្លាមនោះទេយើងត្រូវតែពឹងកម្លាំងអ្នកស្រុកនៅតំបន់នេះឲ្យជួយមិនប្រសើរទេអីអបងម៉ាច់មានឆានមានឆាយអ្នកទាំងអស់គ្នាសັດប្រត់ទៅទីណាបាត់អស់ទៅហើយអូអាក្មេងល្អិតនោះចំជាក្រាន់បើមែនតែមិនអីទេឯងបើហេតុដូច្នេះយើងនឹងរកកល្បិចដើម្បីបញ្ឆោតវាសិនហើយបងម៉ាច់ញៀកឆោតញៀកឆាយអ្នកទាំងអស់គ្នាស្ថិតនៅទីណាមុនតអ្នកទាំងអស់គ្នាត្រូវខ្យល់ផាត់រសាត់រសាយបាត់អស់ទៅហើយបងម៉ាច់ញៀកឆោតញៀកឆាយមួយប្រោះតើមានរឿងអីបានជាយំស្រែកដង្ហោយហៅមេឃហៅផ្កាយទាំងដាល់ព្រៃជ្រៅយ៉ាងហ្នឹងឯក្មួយជីតើលោកជាណាគឺជាព្រាមព្រៃឬជាអ្នករកអស់តើលោកមានបានឃើញមិត្តស្រីប្រុសរបស់ខ្ញុំរសាត់ប្រត់ទៅទីណាទេលោកអណែខ្ញុំពុំបានឃើញដល់ស្រមោលណាម្នាក់ឡើយហើយណែខ្ញុំមិនមែនជាព្រានព្រៃឬអ្នកកាប់អុសស្អីនោះទេណែខ្ញុំជាអ្នកជួញដូរគ្រឿងអលង្ការសពសារពើថ្ងៃនេះបានមកដល់ដែននៃរញ្ញរាគឺដើម្បីស្វែងរកបងប្អូនណាក្មួយអូស្វែងរកបងប្អូនហ្នឹងហើយតើបងប្អូនរបស់លោកនៅស្រុកណាប្រាប់ខ្ញុំមកមើលក្រែងខ្ញុំបានស្គាល់ណាលោក
បងប្អូនរបស់ខ្ញុំពីមុនគេរស់នៅស្រុកស្ទឹងហៅដែលនៃរញ្ញារីនេះឯងអូនៅស្រុកស្ទឹងហៅស្រុកស្ទឹងហៅគឺជាស្រុករបស់ខ្ញុំណាអាណែថាយ៉ាងម៉េចស្ទឹងហៅជាស្រុករបស់ខ្មួយបាទអូណែណែណែបើអញ្ចឹងឲ្យអ៊ំសួរបន្តិចតើតើម្ដាយខ្មួយឈ្មោះអីទៅបាទម្ដាយរបស់ខ្មួយឈ្មោះសេនីណាសេនីសេនីជាម្ដាយរបស់ខ្មួយឬបាទណែបើអញ្ចឹងចៅឪពុករបស់ខ្មួយឈ្មោះអីទៅបាទលោកឪពុករបស់ខ្មួយឈ្មោះចៅសនបាទតែគាត់ស្លាប់ចោលខ្មួយតាំងពីខ្មួយនៅតូចម្ល៉េះលោកអ៊ំអើយពុទ្ធោចៅសនចៅសនបងអូនអូនស្លាប់ចោលបងហើយចៅសនបងអូនជីលោកអ៊ំចុះហេតុអីក្រាន់តែឮសូរឈ្មោះលោកឪពុករបស់ខ្ញុំភ្លាមលោកហាក់ដូចជាត្រំថត់ចាត់ខ្លាំងម្ល៉េះមិនទៅឲ្យយើងធត់និចបានបើចៅសនត្រូវជាប្អូនប្រុសបង្ការរបស់យើងនឹងហើយជីខ្ញុំហាក់ដូចជាបំដែលលឺអ្នកម្ដាយនិយាយពីរឿងនឹងម្ដងណាសោះធ្វើមិនដឹកក្មួយប្រុសនឹងបើយើងត្រូវព្រាត់ប្រាស់ពីពុកក្មួយតាំងពីពុកក្មួយមិនទាន់ដឹងក្តីម្ល៉េះអោចៅសនអើយបងមនឹកស្មានថាយើងបែកគ្នាអស់រយៈពេលជាង30ឆ្នាំហើយពេលនេះអូនបាត់បង់ជីវិតចោលអស់យ៉ាងនេះទេកំផ្ដាច់ចំណងឲ្យបងត្រត់អូច្រើនឆ្នាំផងសូមមានដំណឹងកងថ្ងៃនិងស្មានថាបានជួបណែឯបូនប្រំកំគ្មានសន្តិសុខនៅតែព្រាត់ចងាយកំវៃនេះវាឲ្យបងព្រាត់អូនកំដាច់ចំណងចង់ជានេះស្អីបងសាស្រណងអាឡងអាឡៃមិនគួរអូនស្រាយចាល់បងយ៉ាងណាអូចៅសនអើយបងស្ដាយខ្លាំងណាស់នៅពេលដែលបានជួបនឹងកូនប្រុសរបស់ប្អូនបើជាប្អូនត្រូវបាត់បង់ជីវិតយ៉ាងនេះទៅវិញអូក្មួយប្រុសក្មួយប្រុសមកចិត្តអ៊ំលោកលោកពុតជាលោកឪពុកធំរបស់ខ្ញុំពុតប្រកបឬទេពុតណាស់ក្មួយប្រុសលោកឪពុកធំក្មួយប្រុសលោកឪពុកធំអើយលោកឪពុកធំខ្ញុំមិននឹកស្មានថាក្រៅពេលលោកឪពុកអ្នកម្ដាយខ្ញុំត្រូវមានលោកឪពុកធំត្រូវជាសាច់សាលោហិតរបស់ខ្ញុំយ៉ាងនេះទេលោកឪពុកធំអើយមែនហើយក្មួយក្រោកឡើងទៅអ្នកក្មួយអង្គុយសម្រាកទីនេះបន្តិចទៅណាក្មួយប្រុសបាទតើសពថ្ងៃក្មួយប្រកបការងារអ្វីដែរបាទលោកឪពុកធំហើយក្មួយគ្មានប្រកបកិច្ចការអ្វីក្រៅពីចូលព្រៃបេះផ្លែឈើយកទៅលុកចិញ្ចឹមអ្នកម្ដាយចាស់ជរាជារៀងរាល់ថ្ងៃតែប៉ុណ្ណោះទេលោកឪពុកធំហើយយេដេកក៏កំសត់ខ្លាំងម្ល៉េះក្មួយណែបើមួយថ្ងៃមួយថ្ងៃរវល់តែចូលព្រៃរកអុសបេះផ្លែឈើយ៉ាងហ្នឹងតើពេលណាទៅទើបជីវិតក្មួយនឹងបានគំការនឹងគេណែក្មួយប្រុសមិនលាក់បាំងអីនឹងក្មួយទេណាក្រៅពីរបរជួញដូរគ្រឿងអលង្ការអ៊ំនេះគឺជាមហាសេដ្ឋីណាអ៊ំគឺជាមហាសេដ្ឋីពិតណាស់ណែក្មួយប្រុសមានពេជ្រកែវកងរបស់អ៊ំលាក់ស្ទើរគ្រប់ទីកន្លែងណែកន្លែងនេះក៏មានមាសពេជ្រកែវកងរបស់អ៊ំលាក់ទុកផងដែរណាអូណែក្មួយប្រុសបាទតើក្មួយចង់រួចផុតពីភាពក្រីក្រឬទេលោកឪពុកធំហើយតើអ្នកណាម្នាក់ដែរមិនចង់រួចផុតពីភាពក្រីក្រនោះ
អោបើចង់រួចផុតពីភាពក្រីក្រណែក្មួយប្រុសត្រូវតែជួយអ៊ំចុះទៅយកមាសពីកែវកងពីទូសូរកាន់ទាំងនោះជាពិសេសគឺចង្គៀងទឹបអោចង្គៀងទឹបជីខ្ញុំហាក់ដូចជាធ្លាប់ឮចាស់ទុំនិទានតតមកហើយអោតើឈ្មោះនេះគេពិតប្រាកដជាលោកឪពុកធំរបស់ខ្ញុំឬទេឬក៏គេចង់សាកល្បងលើទឹកចិត្តរបស់ខ្ញុំតើណហើយបដោយតាមវាសនាទៅចុះអោណែលោកឪពុកធំហ៎មិនក្មួយប្រុសអោចង់គៀងទឹបនោះក្មួយធ្លាប់ឮចាស់ទុំនិទានតតមកហើយលោកឪពុកធំអោអោអោនោះជាចង្គៀងរបស់អ៊ំហើយណែណែក្មួយប្រុសមួយនឹងប៉ុន្តែលាងភ្នំនេះមានផ្ទាំងថ្មបិទជិតពីមុខអញ្ចឹងធ្វើមិនដេចក្មួយនឹងចុះទៅយកបានទៅលោកឪពុកធំអូមិនធ្វើទេក្មួយប្រុសលាងភ្នំទាំងនេះគ្រាន់តែអ៊ំសែបមុនគាថាបន្តិចវានឹងរបើកចេញភ្លាមណាក្មួយប្រុសចាំអ៊ំបន្តិចណាបាទមែអាអ៊ូអ៊ូមែអាអីសុំគុណបារមីអាសុរិយាសុរិទ្ធគុណកន្ទងខៀវជួយសន្តិទ្ធបើផ្ទាំងបាំងបិទដូចសក្តីប្រាថ្នាអីអាអាងភ្នំបើកចេញហើយជីអាងភ្នំអីក៏ឃើញជ្រៅក្រលុំងងឹតសូនឆឹងអញ្ចឹងខ្ញុំមិនហ៊ានចុះទៅទេលោកឪពុកធំហើយអោណែមិនធ្វើទេក្មួយប្រុសណែនេះជាដើមបិសាចក្មួយទទួលយកទៅសម្រាប់ការពារខ្លួនណាហឹតែក្មួយប្រុសត្រូវចាំថានៅពេលយកបាត់ចង្គៀងទឹកហើយត្រូវបកលឲ្យអ៊ំភ្លាមណាបាទខ្ញុំសូមចងចាំបណ្ដាំរបស់លោកឪពុកធំហើយបើអញ្ចឹងខ្ញុំចោះទៅហើយលោកឪពុកធំអើទៅចុះតែប្រញាប់ខ្លួនមកក្មួយតើចង្គៀងទឹកនៅកន្លែងណាតើចង្គៀងទឹបនៅកន្លែងណាពួកព្រៃបិសាចនេះពួកឯងចេះឆ្ងាយទៅយេសពួកឯងស្លាប់ហើយអត់ទៅយេសយេសពួកឯងស្លាប់ទៅតើចង្គៀងទឹបនៅកន្លែងណាតើចង្គៀងទឹបនៅកន្លែងណាអាចង្គៀងទឹបចង្គៀងទឹបតើអ្នកមានមហិទ្ធិឫទ្ធិយ៉ាងណានឹងចង្គៀងទឹបហើយចាំស្ដាប់ចង្គៀងទឹបជាគេមកដល់ព្រៃជីតែត្រូវបាត់បង់ជាយូរឡើងមកហើយមានចំណាត់ទេតែមានស្មោះវាសនាពុកពុកតើទទួលបាននៅជាគៀងទឹកនេះចូលណាក់ថារសាយបានត្រឹមត្រូវក៏បណ្ដោយអវត្តិសាស្ត្រសិទ្ធនេះណាក់ក្នុងកណ្ដាប់ដៃចូលខ្លួនខុសអសមណាខ្ញុំសូមចងចាំបណ្ដាំរបស់ព្រះនាងហើយប្រសើរហើយយើងលៀនណាក់សិនហើយចង់គៀងទឹកណាក់ស្អាតណាស់ណែក្មួយប្រុសយកបានជាគៀងទឹកហើយមែនទេឆាប់បកលឲ្យអំភ្លាមណាទេទេលោកឪពុកធំចង្គៀងទឹបគឺជាវត្ថុស័ក្តិសិទ្ធិដែលទេវតាប្រទានឲ្យខ្ញុំជាអ្នករក្សាទុកខ្ញុំមិនអាចប្រគល់ជូនឲ្យលោកឪពុកធំបានទេណែមួយប្រុសមិនអាចលេងសើចបានទេណាឆាប់ប្រគល់ចង្គៀងទឹបឲ្យអង្គលៀមទេទេលោកឪពុកធំចង្គៀងទឹបគឺជាកេរមរតករបស់ជាតិក្រុងរញ្ជរាលោះហើយខ្ញុំមិនអាចប្រគល់ជូនទៅឲ្យលោកឪពុកធំបានទេណែអាក្មេងឡាត់នឹងឯងឆាប់ប្រែចឹងឡេះឯងគ្មានសមត្ថភាពគ្រប់គ្រងជាងទៅនោះបានទេណែចៅមាសមុខពើរកុំខែងណាគុំចង់ប្រជែងរនយកចង្គៀងទឹកណែចៅមាសមុខពើរកុំខែងណាគុំចង់ប្រជែងមានទឹកធ្នូលអាយប៉ុនបានអញសងតាមចិត្តចង់គៀងពីសិទ្ធមិនបងប្រាថ្នាណាអាចារ្យមីនប់ឥឡូវអញសួរបញ្ជាក់ជាលើកចុងក្រោយថាតើឯងព្រមប្រគល់ឲ្យឬក៏មិនឲ្យអ
ទេទេលោកឪពុកធំខ្ញុំមិនអាចប្រកល់ជូនទៅឲ្យលោកឪពុកធំបានទេអាចារ្យមេនុកឯងចង់ជិះក្រាន់បើមែនមិនអីទេយើងក៏មិនបដោយឯងគឺជាម្ចាស់ជាងនោះបានដែរបើហេតុដូច្នេះចូលឯងស្លាប់នៅក្នុងឡាងភ្នំនោះចុះហើយផ្ទាំងថ្មទាំងឡាយចូលគប់មកឡាងដូចដើមឡាងភ្នំបាត់ចិត្តហើយព្រះម្ចាស់ថ្លៃអើយអាចារ្យមេនុបយើងបានប្រមានឯងជាមុនហើយតើតើបើហេតុដូច្នេះចូលឯងស្លាប់ក្នុងឡាងភ្នំចុះស្លាប់ក្នុងឡាងភ្នំចុះយើងមានហើយលោកសុខលោកអត់ទីក៏លោកឪពុកធំដាច់គោមេត្តាខ្លាំងណាស់ខ្ញុំមិនជួយដល់ចាស់សិតនេះទេគេច្បាស់ជាស្លាប់ក្នុងលាភ្នំនេះហើយអោលាភ្នំបើកចេញហើយអោយីតើអ្នកនេះជាអ្នកណាចាស់លោកម្ចាស់ក៏ផ្លាស់ខ្ញុំឲ្យសោះខ្ញុំគឺជាអារកចង្គៀងណាក់ណាមួយដែលទទួលបានចង្គៀងនេះគឺមានឈ្មោះថាជាម្ចាស់របស់ខ្ញុំហើយខ្ញុំគឺជាម្ចាស់របស់អ្នកនាងពិតប្រាកដហើយលោកម្ចាស់ត្រូវគ្រូមហាធ្មប់បោកបញ្ឆោតតើលោកម្ចាស់មិនដឹងខ្លួនតែឯងខ្ញុំត្រូវគ្រូមហាធ្មប់បោកបញ្ឆោតចុះគេមិនមែនជាលោកឪពុកធំរបស់ខ្ញុំតែឯងតែទេគេមិនមែនជាលោកឪពុកធំរបស់លោកម្ចាស់ទេគេគ្រាន់តែប្រាលោកម្ចាស់ឲ្យចូលទៅក្នុងលាងភ្នំនេះហើយគេក៏រកល្បិចកលសម្លាប់លោកម្ចាស់ពុំខានឥឡូវលោកម្ចាស់យកបាត់ចង្កៀងទឹកនេះហើយចាំលោកម្ចាស់ថែរកស្ដាយបានត្រឹមត្រូវកុំបណ្ដោយឧបទោសស័ក្តិសិទ្ធិនេះឆ្លាក់ក្នុងកណ្ដាប់ដៃគ្រូមហាធ្មប់ឲ្យសោះណាខ្ញុំសូមចងចាំបណ្ដាំរបស់ព្រះនាងហើយប្រសើរហើយយើងលះណាក់សិនហើយសូមព្រះនាងត្រង់ជាងខ្លាកំណាច់ហើយស្លាប់ទៅចុះហាខ្លាកំណាច់ហាណានៀងណានៀងយីណានៀងទៅណាហើយណានៀងណានៀងអ្នកនាងអ្នកនាងចេញមកចេញមកអ្នកនាងមិនអីទេខ្លាវាត្រូវរបួសរត់ទៅបាត់ហើយអ្នកនាងចាអអ្នកនាងក្រោកឡើងអ្នកនាងចានាងខ្ញុំសូមអរគុណលោកច្រើនណាស់ដែលជួយយកអាសាខ្ញុំឲ្យរួចផុតពីក្រញាំសត្វខ្លាដ៏សាហាវអអមិនអីទេអ្នកនាងក្រោកឡើងទៅអ្នកនាងក្រោកឡើងទៅចា៎នាងខ្ញុំសូមអរគុណលោកច្រើនណាមិនអីទេណានាងណែបើតាមមើលផិនភាករបស់ណានាងប្រហែលជានាងមិនមែនជាមនុស្សរស់នៅក្នុងតំបន់នេះទេអានាងខ្ញុំមាននាមថាបទុមកេសីជារាជបុត្រីនៃក្រុងនេរញ្ជរាណាលោកប្របទុមកេសីឈ្មោះដែលខ្ញុំធ្លាប់តែស្រមល់ស្រមៃនៅក្នុងសបុនឥឡូវពេលនេះស្រាប់តែមាននៅចំពោះមុខខ្ញុំតែម្ដងនាងគឺជារាជបុត្រីទៀតផងអទូព្រះបង្គំជាខ្ញុំសូមក្រាបថ្វាយបង្គំព្រះនាងក្រាបទូលអូណែលោកប្រុសក្រោកឡើងចុះលោកប្រុសសូមថ្លែងអំណរព្រះគុណព្រះនាងក្រាបទូលអអណែលោកប្រុសឈ្មោះអ្វីទៅមានដើមកំណត់នៅទីណាហើយសប្ដថ្ងៃប្រកបកិច្ចការអ្វីដែរទៅក្រាបទូលព្រះនាងទូព្រះបង្គំឈ្មោះចៅសិតឈ្មោះចៅសិតសប្ដថ្ងៃប្រកបបស្រែចំការច្បារដំណាំសម្រាប់ចិញ្ចឹមជីវិតតែប៉ុណ្ណោះទេព្រះនាងអើយ